ស្តីបងប្អូនអរគ្នាអឺនេះមានព័ត៌មានថ្មីករណីរលំបាក់អគារកំពង់7ជាន់នៅខេត្តកពតជាងជើងព័ត៌មាននេះគេនិយាយថាសង្វេគខ្លាំងពេកទ្រាំលែងបាន3សំណួរនៃពាក្យមីស្លាប់ក្នុងរបួសកម្មករតើកំហុសអ្នកណាខ្ញុំឆ្ងល់ចង់សួរថាអានឹងក៏ឆ្ងល់មិនដឹងនេះវាមីក៏ឆ្ងល់នេះបងប្អូនអ្នកគីតែលលុំបាក់គី7ជាន់នេះវាមីឥឡូវចង់ជួលព័ត៌មានបន្តជួលដំណឹងជាងសង្វេគខ្លាំងពេកទ្រាំលែងបាន3សំណួរនៃពាក្យមីស្លាប់នឹងរបួសកម្មករទៅកំហុសអ្នកណាខ្ញុំឆ្ងល់ចង់សួរថាចុចករណីលំបាក់អគារកំពស់7ជាន់ថ្មីនេះបានកើតឡើងនៅវេលាម៉ោងប្រមាណ 4:30 នាទីល្ងាចថ្ងៃទី3ខែមករាឆ្នាំ2020ហើយក្នុងអគារនេះត្រូវបានគេសន្និដ្ឋានថាមានជនរងគ្រោះប្រមាណ20ទៅ30នាក់ដែលជាអ្នកម៉ៅការនិងកម្មករសំណង់ដែលកប់នៅក្នុងនេះនិយាយទៅក្រអញ្ចឹងតែយើងធ្វើវាសមមានស្តង់ដារដែររឿងអគារទៅប្រទេសយើងអត់ទេបើតែជាងក៏ចេះទៅមិនថាចេះទៅមកពីយើងអត់បានតរៀនបានអីហ៎កាលក៏ចេះមកពីស្រាប់ថៃវាអីមកគាត់មកការធ្វើទៅហើយរហូតមានគ្រោះថ្នាក់ដល់ខ្លួនឯងដល់ជួនបន្តទៀតអគារនេះត្រូវបានសាងសង់រួចរាល់ប្រមាណជា 90% ហើយតែបានបាក់លំនៅពេលដែលចាក់ប្លង់សេខាងលើបងអស់យ៉ាងណាមិញក្នុងផេកផ្លូវការរបស់តារាកផ្លែងល្បីគឺលោកពាក់មីក៏បានផុសនិងបញ្ចេញយោបល់ចំពោះករណីបាក់រលំអគារ7ជាន់នេះថាស្លាប់នឹងរបួសកម្មករតើកំហុសអ្នកណាខ្ញុំឆ្ងល់ចង់សួរថាតើមួយសាងសង់ខ្លួនឯងអញ្ញាធមមិនដឹងឬនេះសំណួរគាត់សំណួរទី2អញ្ញាធមដឹងតែអនុញ្ញាតដោយគិតថាមិនអីសំណួរទី2សំណួរទី3ដឹងថាអីដែរតែដុល្លារជួយរត់ការអនុញ្ញាតនេះសំណួរគាត់ឯណាគាត់និយាយថាសំណួរទី3គាត់ដឹងថាអីដែរតែសញ្ញាលុយសញ្ញាដុល្លារហ្នឹងគឺសញ្ញាចង់ទិព្វធីថាលុយដុល្លារចូលទៅអញ្ញាធមក៏មិនដឹងដែរតែគាត់ស្មានតាមគាត់ទេជួយរត់ការអនុញ្ញាតសំណួរទី4អញ្ញាធមហាមដែរតែម្ចាស់សំណងលួចសាងសង់ចប់ទៅនឹងទីបងតើបងប្អូនគិតថាយ៉ាងម៉េចវិញខ្ញុំជាកម្មករសំណង់10ឆ្នាំដែរបើគាត់និយាយគាត់ធ្លាប់ធ្វើការងារសំណង់នឹង10ត្រូវហើយគាត់ធ្លាប់ធ្វើមែនមុន10ឆ្នាំដែរខ្ញុំអាណិតនឹងសោកស្ដាយហើយឈឺចាប់ណាស់ទន្ទឹមនឹងនេះដែរគេបានរកឃើញកម្មករដែលជាជនរងគ្រោះចំនួន25នាក់ហើយដោយក្នុងនោះ18នាក់នៅមានជីវិតហើយ7នាក់ទៀតបានស្លាប់បាត់បង់ជីវិតនេះបើគិតត្រឹមវេលាម៉ោង5:10 នាទីទីភ្លឺថ្ងៃទី4ខែមករាឆ្នាំ2020នេះហើយ
មន្ត្រីខេត្តបានអង្គថាមានជនរងគ្រោះប្រមាណជា20ទៅ30នាក់បានជាប់នៅក្រោមអគារដែលបាក់រលំនេះខណៈពួកគេកំពុងធ្វើការបន្ថែមពីលើនេះលោកស្នងការនគរបាលខេត្តកែបបានថ្លែងប្រាប់បង្ហាញថាចំពោះការបាក់រលំអគារនេះគឺនៅគណៈពេលដែលកម្មករពួកគាត់កំពុងធ្វើការចាក់ប្លង់ស៊ីនៅជាន់ទី7តែម្ដងអូចាក់ជាន់ខ្ពស់ជាន់អស់លេខគេណាបងតែនេះនេះមានកាត់លើកឡើងក៏ចង់មានសំណួរចង់ឆ្ងល់អញ្ចឹងណិតកាត់បងប្អូនហើយនៃរូបភាពពួកបងប្អូនអាស្ម័គ្រចិត្តហ្នឹងពួកជួយជួយសង្គ្រោះហ្នឹងក៏ទៅកោកាយរោបងប្អូនយើងស្លាប់នៅក្រុមហ្នឹងជាប់ខឹងក្រុមហ្នឹងហើយមានឆ្កែទៀតមានឆ្កែនៅក្នុងហ្នឹងដែរតែអត់បានក្នុងព័ត៌មាននេះគេដាក់ទៅតែខ្ញុំឃើញមានឆ្កែនៅក្នុងហ្នឹងតែគេជួយសង្គ្រោះបានឆ្កែហ្នឹងអត់ងាប់ទេណាហើយបងប្អូនប៉ុណ្ណឹងអញព័ត៌មាននេះខេត្តកំពតបាក់លំអគី7ជាន់អរគុណច្រើនបងប្អូនជួយចុច Subscribe ហើយតាមដានវីដេអូ Share វីដេអូផងបង